សូមស្វាគមន៍មកកាន់ Channel D-Rod Cooking ថ្ងៃនេះ Channel យើងខ្ញុំនឹងបង្ហាញលោកអ្នកពីរបៀបធ្វើចាហួយស្លឹកតើយពងមាន់គ្រឿងផ្សំមានស្លឹកតើយម្សៅចាហួយអំបិលស្ករសនិងខ្ទិះដូងចាចុងក្រោយគេគឺពងមាន់យើងធ្វើការកាត់ស្លឹកតើយជាកង់ៗបន្ទាប់មកដាក់ចូលក្នុងម៉ាស៊ីនក្រឡុកចាយើងថែមទឹកចូលបន្តិចចាយើងចាប់ផ្ដើមដាក់ចូលទាំងអស់ចាបន្ទាប់មកយើងចាប់ផ្ដើមក្រឡុករហូតដល់ស្លឹកតើយហ្នឹងមកអស់ហើយចេញពណ៌ពេលយើងក្រឡុករួចហើយយើងយកតម្រងមកត្រង់ច្រោះយកតែទឹកចាឥឡូវនេះយើងចាប់ផ្ដើមមកច្របាច់ខ្ទិះដូងដើម្បីយកកាដូងចេញពេលយើងច្របាច់ខ្ទិះដូងរួចហើយយើងយកតម្រងយកមកត្រង់យកកាក់ចេញចាយើងយកតែខ្ទិះដូងសុទ្ធទេចាហួយនេះត្រូវការប្រើទឹក3លីត្រប៉ុន្តែខ្ញុំមានទឹកខ្ទិះដូងហើយនិងទឹកស្លឹកតើយហើយដូច្នេះខ្ញុំដាក់ទឹកធម្មតាតែ2លីត្រប៉ុណ្ណោះយើងចាក់ទឹកធម្មតាចំនួន2លីត្រចូលក្នុងឆ្នាំងរបស់យើងបន្ទាប់មកយើងចាក់ទឹកក្នុងចានហើយដាក់ម្សៅចាហួយចូលចាកូរឲ្យសព្វចាបន្ទាប់មកចាក់ចូលក្នុងឆ្នាំងរបស់យើងបន្ទាប់មកយើងចាប់ផ្ដើមចាក់ខ្ទិះដូងចូលបន្ទាប់មកទៀតចាក់ទឹកស្លឹកតើយចូលយើងដាក់ស្ករស800ក្រាមចូលបន្ទាប់មកដាក់អំបិល1ស្លាបព្រាកាហ្វេចូលបន្ទាប់មកយើងធ្វើការកូរឲ្យសព្វគ្រឿងចូលគ្នាចារួចដាក់ភ្លើងឆ្នាំងរបស់យើងឲ្យក្តៅរហូតដល់ពុះក្រោយពីទឹកយើងក្តៅហើយយើងចាប់ផ្ដើមវាយពងមាន់ចាយើងវាយឲ្យសព្វទៅចាបន្ទាប់មកយើងចាប់ផ្ដើមចាក់ចូលក្នុងឆ្នាំងរបស់យើងដែលទឹកកំពុងពុះចាយើងធ្វើការច្រូតជុំវិញទៅកុំឲ្យបន្ទាប់មកយើងយកវែកកូរភ្លាមដើម្បីកុំឲ្យពងមាន់ហ្នឹងវានៅដុំៗបងប្អូនចាពេលនេះចាហួយរបស់យើងបានផ្សំគ្រឿងរួចរាល់ហើយចាយើងទុកចាហួយរបស់យើងឲ្យត្រជាក់បន្តិចបន្ទាប់មកយើងចាប់ផ្ដើមចាក់ចូលក្នុងថាសចាយើងទុកឲ្យត្រជាក់
ខ្លាំងហើយចាំយើងចាក់ចូលក្នុងទូទឹកកក ចាហួយស្លឹកតើយពងមាន់របស់យើងបានរួចរាល់ សូមចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពី Channel យើងខ្ញុំ